បើកឆាកមកនៅសៀមរាបបាទជលកែមួយសិនយប់ទី1នៅសៀមរាបបាទនេះជាសកម្មភាពតិចជាមួយគ្រួសារមកដល់នេះយើងព្រឹកឡើងយើងទៅបាទជិះឡានបាទនេះបាទជាមួយម៉ាក់ក្មេកជូនម៉ាក់ក្មេកដើរលេងបាទនៅសៀមរាបរយៈពេលមួយយប់បាទនេះបាទជិះលេងបាទមិនត្រឹមតែចុះ ហើយបងបងតែខ្ញុំជិះជាមួយខ្ញុំទៅខ្ញុំបាត់បាទបាត់ទៀតលឿនណាស់បាទគាត់ស្គាល់បាទលើកទី1ហើយដែលនាំគាត់មកសៀមរាបហើយបានជិះឡានបាទសៀមរាបហើយមានសួនការទេឡាននេះមានសួនការគឺមកជាប់ជាប់គ្នាទេ ជុំទេតែលេងជួយតែខ្ញុំប្រមាណយើងទៅហើយជីឡើងហើយយើងចូលមកមើលត្រីបាទទីស្បុកហើយរៀបចំចូលមើលត្រីអីមកបងប្អូន Have you been here? My first time here. Oh my God. បាទត្រីកូនត្រីដែរត្រីគេវិញនេះទីសមុទ្រចូលសិនបងប្អូននេះបាទតមកត្រីខ្លាបាទត្រីទាំងមុតត្រីទៅគ្រួសារគាត់ជិះទូកជាមួយកូនក្មួយមកបាទនេះបាទគាត់តមកយើងចេញមួយត្រីយើងចូលមើលយកវិញបាទបងប្អូនមើលគេទឹកឡើងមើល ហើយលឿនណាស់ វាឃើញយើងដល់ខំតជាតិយើងចូលមកបាទកពិតមុនចូលដល់កពតយើងចូលពេញមកដេកពេញមកយប់ប៉ុន្តែខ្ញុំអត់មានបានថតទេគឺខ្ញុំកាត់ខ្ញុំកាត់ចូលកពតតែម្ដងហើយបន្ទាប់មកដល់កពតយើង អូយ ឡើង ទឹកស្អាតណាស់ ភ្នំបាទ ទឹកខោពីលើភ្នំគាត់គាត់ចង់មានន័យថាគេឲ្យគាត់ដើរឡើងដឹងអញ្ចឹង ស្អាតណាស់ដល់ចាំបងគេហៅថាធ្វើឧបករណ៍តោះ ឃើញចូលមកគេដោះឲ្យជើង បានហើយបានសិនហើយចុច បន្ទាប់មកយើងចូលញ៉ាំអីសិននេះញ៉ាំអីនៅពាក់កណ្ដាលភ្នំហើយបន្ទាប់មកយើងដាក់បាយមួយសិនបាទបានបាយមុនគេដាក់អស់មុនគេហើយឃ្លានណាស់បាទអូដល់លេងសបាយសបាយញ៉ាំណាបងប្អូនបាទញ៉ាំឆ្ងាញ់បដ ாய் បាទដាក់មកនៅលើភ្នំបូកូនេះបងបាទកុំថតឆ្លៀតថតបន្តិចទៅទេសភាពអានេះយើងឡើងទៅដល់កំពូលទេបងប្អូនបាទ អត់ដល់ទេបាទនេះប្រសាថតបានប៉ុស្តិ៍ពីរប៉ុស្តិ៍ដែរនេះអើមើលអឺក៏ពិតនៅកន្លែងនេះខ្យល់ខ្លាំងមែនទែនបាទខ្យល់ខ្លាំងណាស់គឺយើងថតនឹងថតទាំងភ័យដែរទេបងប្អូនចាំស្ដាប់សលេងស៊ី OK ដល់នេះខ្ញុំតនិយាយយ៉ាយើងមកឲ្យបាទខ្ញុំកិច្ចសាខ្យល់ពេកបងប្អូនមើលបាទរ៉េចអី ហ្នឹងឯងគេហៅថាខ្យល់អត់លំណា ចឹងអឺបន្តពី ស្ដាប់សំឡេង លេង ទឹកសមុទ្រ បកោហើយយើងបន្តមកក្រុងកែបតែអត់មានអីទេមកដល់យប់ហើយបងប្អូនមកស្ដាប់សលេងខ្យល់បក់ខ្លាំងមែនទែនបាទបាទជាលើកទី1ហើយតែបានមកលេងសមុទ្របែបហ្នឹងគឺខ្ញុំមិនដែលមកទេបាទយើងមកនេះពេលយប់ហើយនេះពេលព្រឹកឡើងដែលខ្ញុំបាទចុះពីរីសតមកខ្ញុំមកលេងកែបហើយបាទខ្ញុំត្រឡប់ចូលទៅគិរីរម្យបងប្អូនណាហើយក៏ទៅគិរីរម្យហ្នឹងក៏អត់ស្គាល់ផ្លូវទៀតបាទបន្ទាប់ពីមុនតហ្នឹងចូលសាក់ឡានមួយសិនបាទ ចូលសាក់ឡានសិនបាទ240គីឡូវ៉ាត់លឿនទេបាទបន្ទាប់មកយើងជិះផ្លូវខុសផ្លូវបងប្អូនអើយដិតឡានដល់កនេះឃើញទេបាទអវតាប៉ុកម៉ូទ័រ2ដល់កន្លែងនេះឆ្លៀតអឺនេះបន្តិចបាទ sweet បន្តិចទៅដល់គិរីរម្យលើភ្នំគិរីរម្យបាទខ្ញុំភ្លេចរីសតបាទរីសតដែលខ្ញុំគេហ្នឹងគឺតាផ្ទះវីឡាមួយទេដូចជា200ជិត300ដែរនេះ Hello Hello វ៉ាវនេះផ្ទះយើងដេកផ្លូវភ្លឺវីឡាមួយ បាទបងប្អូនអរគ្នាតិចណាស់ហើយខ្យល់សាហាវបងប្អូនណាOK ហើយលើកទី1ហើយដែលបានមកដើរលេងហើយអត់ដែរបានដើរទេឥឡូវនេះនាំប្រពន្ធនាំកូននាំម្ដាយក្មេកនាំបងថ្លៃនាំកូននាំអ៊ំអ៊ំមកលេង OK ហើយខ្ញុំឡើងទៅមើលអាហេតុទឹកតិចនេះបងប្អូនណាវ៉ាស្អាតមែនទែនបងប្អូនបងប្អូនមើលខ្លួនឯងនេះបាទណយស្អាតណាស់បាទនេះស្អាតមែនទែនបងប្អូនណាបាទបាទហើយមួយទឹកមកនេះតិចស្លប់ចឹងបាទនេះ សត្វភ្នំបងប្អូនណាបាទសត្វភ្នំមកក្រមពពកបាទហើយនេះអាហារទឹកយើងអាចលេងបានកាមេរ៉ាស៊ីនបាទ OK អត់មានអីទេមានតែប៉ុណ្ណឹងទៅញ៉ាំអាហារពេលព្រឹកសិនគិរីរំកូនពីរហើយបាទ អស់ហើយហ្នឹងអស់នាទី មកតើបងចុច បាទកន្លែងនេះបាទហែទឹកពេលព្រឹកតិចហើយចោះអាប់ទៀតបងប្អូនអើយពិតជាតិចមែនតើមើលសលេងស៊ីមនឹងស្ដាប់ដល់កោឲ្យខ្ញុំនិយាយជន់ពីសលេងហ្នឹងបាទអូយល្ងាមែនតើបងប្អូននេះបាទកាហ្វេឲ្យគ្រួសារ អើយនិយាយមក ទី2មួយបាទកូនប្រុសខ្ញុំនេះបាទខ្ញុំកាហ្វេមួយសិនតើអូនចូល OK នេះ ខប់ ទឹកបាទអង្គហេតុទឹកគេស្អាតណាស់នៅគៀននេះបាទមាត់ជ្រុះដែរ OK តិចមែនតើបងប្អូនអើយមើលកូនខ្ញុំគាត់គាត់ចង់លេងគាត់ល្ងាប៉ុណ្ណាគាត់ដល់ចង់លេងនឹងក្មួយតែពិតវីដេអូហៅទឹកច្រើនជាងនឹងទៀតតែខ្ញុំអត់ដាក់ទេតែប៉ុណ្្នឹងទេវ៉ាវតើអើយសប្បាយ អើយ មែនតើ ដល់មកស្អាត ចុកអាប់សាហាវទេសភាពស្អាតស្អាតស្អាតលើកទី1 ពេញល្ងា នៅគ្រួសារដូចជា ពេញល្ងាកូន អ្នកដែរបងប្អូនណាបាទទៅនឹង